សួស្តីអ្នកទាំងអស់គ្នាវិលមកជួបគ្នាទៀតហើយជាមួយនឹង channel របស់នាងខ្ញុំ My Apple Crochet Cambodia ថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាពីរបៀបចាក់កន្សែងបង់កម៉ូតកន្សែងបង់កអញ្ចឹងមុននឹងចូលដល់វីដេអូសូមបងប្អូនជួយ subscribe និង like share វីដេអូរបស់នាងខ្ញុំផងហើយឥឡូវតោះយើងចាប់ផ្ដើមចាក់ទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាឡើងកតុយកដោនេះសាច់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាចង់បានកសែងបង់ករៀងធំឬមួយក៏ទូចសិស្សស្រីអ្នកទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាមកចាក់1 2 3 4 5 6 7 8 9 1011 12 13 14 14 15អញ្ចឹងនាងខ្ញុំយកកតុយកដោហ្នឹង30ណា31យក31នឹងបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងនាងខ្ញុំបាន30ហើយ30យើងថែមមួយទៀត31ចាអ្នកទាំងអស់គ្នាឃើញណាអញ្ចឹងនេះអ្នកទាំងអស់គ្នាឃើញកតុយកដោនេះឥឡូវនេះយើងកំកត់យើងចោលមួយហើយអញ្ចឹងយើងឃើញកតុយកដោនេះបន្លោះនេះអញ្ចឹងយើងសូកយកមួយមក1កតុយកដោបន្ទាប់2បន្ទាប់ទៀត3នេះយើងបាន3ហើយ4 5អញ្ចឹងអ្នកទាំងអស់គ្នាយកនេះឃើញទេអ្នកទាំងអស់គ្នាយើងបាន6ហើយនេះ1 2 1 2 3 4 5 6អញ្ចឹងយើងបាន6ហើយអ្នកទាំងអស់គ្នាទាញមកនេះអ្នកទាំងអស់គ្នាឃើញទេយើងទាញយកមកភ្ជាប់គ្នាអញ្ចឹងយើងទាញមកអញ្ចឹងឬហើយអ្នកទាំងអស់គ្នាសូកមកអញ្ចេះឃើញទេអ្នកទាំងអស់គ្នាយើងសូកបន្លោះនេះមួយទាញមួយយើងសូកអាបន្លោះនេះហើយយើងចាក់នេះមួយទៀតមករួចហើយនេះបន្លោះបន្ទាប់ហ្នឹងនេះបន្លោះបន្ទាប់ហ្នឹងមួយទៀតហើយបន្ទាប់ចិត្តហ្នឹងមួយទៀតចិត្តហ្នឹងមួយទៀតនេះអញ្ចឹងយើងបាន6ធ្វើម៉េចឲ្យបាន6 1 2 3 4 5 6អញ្ចឹងអ្នកទាំងអស់គ្នាឃើញទេ6យើងទាញមកនេះអ្នកទាំងអស់គ្នាឃើញទេឃើញវាចេញកាឡាអត់
ចឹងយើងធ្វើដដែលទៀតមកយើងសូកចូលប្រឡោះនេះមួយហើយទាញរួចហើយបន្តអានេះប្រឡោះនេះនេះតាមគ្នាបាន3ហើយអ្នកបន្តនេះ4បន្តទៀត5មួយអ្នកតើអ្នកនេះឃើញ1 2 3 2 4 6អញ្ចឹងយើងបាន6យើងទាញមកភ្ជាប់មកនេះជាប់ដូចអាមុនអញ្ចឹងឃើញអ្នកទាំងអស់គ្នាជួយមើលបញ្ជាក់ម្ដងទៀតសូក1យើងបាន2ណា1 2អញ្ចឹងហ៎ទៅហើយអាប្រឡោះនេះមកនេះអ្នកទាំងអស់គ្នាបាន3បន្តចិត្តនឹង4ទៀត5នេះ6អ្នកទាំងអស់គ្នាអញ្ចឹងទាញមកជាប់ដូចមុនអញ្ចឹងអ្នកទាំងអស់គ្នាចាក់ឲ្យដល់ខាងនេះមកដោយតែខ្ញុំប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងអូខេអញ្ចឹងយើងបានចេញជារៀងបែបនេះហើយនេះអញ្ចឹងយើងនៅសល់កតុយកដោ1អញ្ចឹងយើងយកអញ្ចឹងសូកវាមកនេះអ្នកទាំងអស់គ្នាឃើញទេអញ្ចឹងអ្នកទាំងអស់គ្នាឡើងកតុយកដោ2រួចហើយត្រឡប់វាមកអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេអញ្ចឹងអ្នកប្រឡោះមួយនេះនេះប្រឡោះមួយនេះអ្នកទាំងអស់គ្នាប្រឡោះប្រឡោះចាអញ្ចឹងអ្នកទាំងអស់គ្នាវិញមកសូកចូលប្រឡោះហ្នឹងនេះបាន3អញ្ចឹងយើងសូកយកមកហើយយើងវិញមួយទៀតសូកយកប្រឡោះហ្នឹងដែរនេះអ្នកទាំងអស់គ្នាឃើញនេះប្រឡោះហ្នឹងរួចហើយនេះប្រឡោះហ្នឹងដូចគ្នាប្រឡោះផ្សេងនេះដែលវាដែលយើងទុកចន្លោះហ្នឹងសូកមកមកប្រឡោះ2មកប្រឡោះ2អ្នកទាំងអស់គ្នាអញ្ចឹងបានចេញកន្លែងស្អាតនេះអ្នកទាំងអស់គ្នាឃើញចាក់កសែងធ្វើម៉េចគៀនគៀនហ្នឹងឲ្យស្មើគ្នាកុំឲ្យវាវែងខ្លីដល់ពេលអញ្ចឹងយើងចាក់ទៅវាឃើញស្អាតនេះអ្នកទាំងអស់គ្នាឃើញចាក់ប្រឡោះ222នឹងរហូតឲ្យដល់ចុងមកនេះអ្នកទាំងអស់គ្នាវិញមួយនេះប្រឡោះប្រឡោះហ្នឹងចឹងអ្នកទាំងអស់គ្នាពេលដែលចាក់ទៅឃើញប្រឡោះមួយនេះប្រឡោះប្រឡោះហ្នឹងមកយើងចាក់2រហូតដល់ចុងមកអ្នកទាំងអស់គ្នាអញ្ចឹងវាសល់អញ្ចឹងប្រឡោះហ្នឹងអ្នកទាំងអស់គ្នាយក2ដែរមកមកប្រឡោះ2អញ្ចឹងរួចហើយអ្នកទាំងអស់គ្នាយកមួយទៀត
ងធ្វើម៉េចនេះអាខាងគៀននេះធ្វើម៉េចឲ្យស្មើគ្នាយើងចាក់កំអយយើងយកចុងនេះចុងរសងអញ្ចឹងមកនេះអ្នកទាំងអស់គ្នាឃើញអញ្ចឹងយើងឡើងកតុយកដោ3 2 3ហើយយើងត្រឡប់មកឃើញអ្នកទាំងអស់គ្នាឬឃើញកន្លែងចាក់អញ្ចឹងនេះអាប្រឡោះដែលយើងចាក់3ហ្នឹងនេះអ្នកទាំងអស់គ្នាឃើញនេះអានេះចោលហើយអានោះយើងចោលប៉ុន្តែអាប្រឡោះនេះយើងយកប្រឡោះនេះប្រឡោះនេះអញ្ចឹងទៀងវាមក1 2បីប្រឡោះមកទៀត4 5 1 2 3 4 5 6អញ្ចឹងយើងបាន6ហ្នឹងយើងទៀងនោះអ្នកទាំងអស់គ្នានេះទៀងមកឃើញអ្នកទាំងអស់គ្នាឃើញស្មើគ្នាអញ្ចឹងយើងតាក់1ចូលទៀតនេះឥឡូវខាងនេះមកវាបាន3ហើយនេះ3បន្តប្រឡោះហ្នឹងទៀត4 5 6អញ្ចឹងយើងទៀងដូចខាងក្រោមដែលយើងដែរដែរយើងខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាឃើញអ្នកទាំងអស់គ្នាឃើញចាក់ដូចតែក្រោមខាងនេះអញ្ចឹងអញ្ចឹងយើងចាក់វាឲ្យដល់ចុងមកអញ្ចឹងយើងបានពេញអញ្ចឹងហើយអឺយើងឡើងកតុយកដោ1ដូចហើយតាក់អ្នកប្រឡោះនេះ1 2 3 4 5 6 7 8 នេះយើងចាក់មកប្រឡោះ2មកប្រឡោះ2រហូតអ្នកទាំងអស់គ្នានេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នារបៀបខ្លីៗឲ្យអ្នកទាំងអស់គ្នាស្រួលយល់អញ្ចឹងយើងចាក់ឲ្យដល់នេះមកអញ្ចឹងយកបានពេញហើយវានឹងសចន្លោះអញ្ចឹងយើងយកវាមកដើម្បីឲ្យខាងគៀនគៀននឹងវាស្មើគ្នាអ្នកទាំងអស់គ្នាជាងយើងឡើងកូនល្បង3ជាងកាឡាមកស្អាតដែរអ្នកទាំងអស់គ្នាអូខេអញ្ចឹងនាងខ្ញុំអត់មានអីច្រើនទេគ្រាន់តែចង់បង្ហាញអ្នកទាំងអស់គ្នារបៀបចាក់កសែងបងកខ្លីៗអញ្ចឹងអ្នកទាំងអស់គ្នាយើងចង់បានវែងបានខ្លីស្ដាយទៅចិត្តយើងយើងចង់បានប៉ុណ្ណាប៉ុន្តែនាងខ្ញុំគ្រាន់តែចង់បង្ហាញពីកលាកសែងបងកអ្នកទាំងអស់គ្នាអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចជួយ Subscribe និង Like Share វីដេអូរបស់នាងខ្ញុំផងពេលក្រោយខ្ញុំនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបចាក់ផ្សេងៗទៀតអរគុណបាយបាយ